តើវ៉ៅហមមកសំឡេងតើវ៉ៅយំសត្វតើវ៉ៅធំមើលទៅដូចជាប្រព័ន្ធកពួនជើងណាស់ណានៅឆ្ងាយញ៉ៃសំឡេងវាលើបានល្អមើលឃើញពីចម្ងាយយើងខ្មៅខ្មៅស្ទងស្ទងនៅដើម7អូមែនដើមពណ៌ដើមខ្សាំង